សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងគឺសម្រាប់វីដេអូមីនេះផងដែរខ្ញុំបាទនឹងនិយាយតាកតងទៅកាន់រឿងរ៉ាវវិញ្ញាណមានពិតគឺរឿងរ៉ាវវិញ្ញាណមានពិតនៅក្នុងថ្ងៃនេះគឺបានតាកតងទៅកាន់ផ្លូវមួយខ្សែដែលបាននៅក្នុងខេត្តខូរ៉ាត់នៅក្នុងប្រទេសថៃគឺផ្លូវមួយខ្សែនោះគឺអ្នកដែលបានធ្វើដំណើរឆ្លងកាត់គឺតែងតែជួបនឹងដួងវិញ្ញាណមនុស្សស្រីម្នាក់ដែលត្រូវភ្លើងឆាបឆេះខ្លោចទីនោះគឺតែងតែឈរយំគឺបានឈរហៅឡានកាក់ឡានអីចឹងហើយគឺធ្វើឲ្យអ្នកដែលបានធ្វើដំណើរឆ្លងកាត់គឺគាត់ពិតជាមានអារម្មណ៍ថាព្រឺព្រួចមានអារម្មណ៍ថាភ័យខ្លាចយ៉ាងខ្លាំងអីចឹងហើយគឺរឿងរ៉ាវដែលបានកើតឡើងដែលបានតាកតងនៅទីនោះគឺនៅក្នុងថ្ងៃមួយគឺជាថ្ងៃទី20ខែឧសភានៅក្នុងឆ្នាំ2017ហ្នឹងគឺមានឡានមួយគ្រឿងគឺបានធ្វើដំណើរនៅក្នុងនោះគឺមានគ្នា6នាក់អីចឹងហើយគឺគាត់បានធ្វើដំណើរទៅដល់កន្លែងដែលបានកើតហេតុការក៏ស្រាប់តែឡានរបស់គាត់ក៏បានជ្រុលចង្កូតបាទគឺបានទៅបុកដើមឈើអីចឹងហើយគឺបានធ្វើឲ្យស្លាប់បាត់បង់ជីវិតគឺ5នាក់ដូច្នេះគឺនៅក្នុងចំណោម5នាក់នោះគឺមានមនុស្សស្រីម្នាក់គឺត្រូវភ្លើងឆាបឆេះគឺបានស្លាប់នៅក្នុងឡាននឹងគឺគួរឲ្យវេទនាខ្លាំងមែនទែនអញ្ចឹងហើយគឺបន្ទាប់ពីនោះទៅគឺដួងវិញ្ញាណរបស់មនុស្សស្រីម្នាក់នោះគឺអត់បានទៅណាទេគឺបានវល់វល់នៅកន្លែងដែលគាត់បានស្លាប់នឹងឯងអញ្ចឹងហើយគឺធ្វើឲ្យអ្នកដែលបានធ្វើដំណើរឆ្លងកាត់នៅទីនោះគឺតែងតែជួបនឹងដួងវិញ្ញាណរបស់គាត់គឺបានឈរយំបានហៅឡានកាក់ឡានអីនឹងឯងអញ្ចឹងហើយនៅក្នុងថ្ងៃនេះគឺលោកពូរបស់គាត់គឺបានធ្វើដំណើរមកកាន់កម្មវិធីដើម្បីចង់ឲ្យខាងកម្មវិធីនឹងជួយដោះស្រាយគឺចង់ទម្លាក់ទំនងទៅកាន់ក្មួយស្រីរបស់គាត់គឺមិនចង់ឲ្យក្មួយស្រីរបស់គាត់នឹងគឺបង្ហាញខ្លួនបាទគឺធ្វើឲ្យអ្នកស្រុកអ្នកភូមិនឹងគឺគាត់មានការភ័យខ្លាចនោះទេគឺអត់ចង់ឲ្យក្មួយស្រីរបស់គាត់គឺប្រព្រឹត្តអំពើបាបអញ្ចឹងកុំឲ្យខាតពេលយើងទៅជួបជាមួយនឹងខុននីងតែម្ដងដែលត្រូវជាលោកពូរបស់មនុស្សស្រីម្នាក់នោះអញ្ចឹងគឺយើងបានឃើញហើយថាខុននីងគាត់ក៏បានចូលមកកាន់កម្មវិធីហើយគឺខាងពិធីកររបស់យើងគាត់ក៏បានធ្វើការស្វាគមន៍ហើយក៏បានចូលរួមរំលែកទុក្ខហើយក៏បានសួរនាំអំពីរឿងរ៉ាវដែលបានកើតហេតុការតើថាមានអ្នកណាស្លាប់ខ្លះតើរឿងរ៉ាវដែលបានកើតឡើងនឹងតើវាមានរឿងរ៉ាវអ្វីខ្លះអញ្ចឹងគឺខុននីងគាត់ក៏បាននិយាយរៀបរាប់ថាអ្នកដែលបានស្លាប់បាត់បង់ជីវិតទាំង5អ្នកនោះគឺទី1គឺជាអ្នកម្ដាយរបស់គាត់ហើយទី2នោះគឺជាបងប្រុសរបស់ខ្លួនហើយទី3គឺត្រូវជាបងថ្លៃហើយពីរអ្នកទៀតនោះគឺត្រូវជាក្មួយក្មួយរបស់គាត់នឹងឯងអញ្ចឹងហើយគឺនៅក្នុងថ្ងៃដែលបានកើតហេតុការណ៍នោះគឺជាថ្ងៃទី20ខែឧសភានៅក្នុងឆ្នាំ2017ហ្នឹងគឺឃើញថាបងថ្លៃរបស់គាត់គឺទៅរៀនសាក់ចិញ្ចើមទៅរៀនផាត់មុខផាត់អីហ្នឹងគឺនៅក្នុងក្រុងថៃអញ្ចឹងគឺគាត់បានធ្វើដំណើរទៅក្នុងខេត្តបាជីនដើម្បីទៅយកអ្នកម្ដាយដើម្បីឲ្យអ្នកម្ដាយរបស់គាត់ហ្នឹងទៅមើលថែកូនរបស់ខ្លួនផងដូច្នេះគឺនៅក្នុងអំឡុងពេលដែលគាត់បានធ្វើដំណើរទៅកាន់អ្នកម្ដាយហើយអីហើយនោះគឺគាត់បានធ្វើដំណើរមកកាន់ក្រុងថៃអញ្ចឹងគឺឃើញថាគាត់បានធ្វើដំណើរមកដល់កន្លែងផ្ទះជាងប៉ុន្តែផ្ទះជាងគឺអត់បានបើកទេអញ្ចឹងគឺអត់ដឹងថាជាងទៅណាដូច្នេះគាត់ក៏បានធ្វើដំណើរត្រឡប់មកវិញប៉ុន្តែគាត់ក៏បានចូលទៅវត្តធ្វើបន់ធ្វើអីហើយក៏បាននាំគ្នាហូបបាយរួចអីរួចក៏បានធ្វើដំណើរមកវិញអញ្ចឹងគឺគាត់បានធ្វើដំណើរត្រឡប់មកវិញហ្នឹងគឺដើម្បីជួនអ្នកម្ដាយរបស់ខ្លួនគឺទៅក្នុងខេត្តបាជីនវិញប៉ុន្តែគឺអត់ទាន់ដល់ផ្ទះនោះទេគឺបានទៅដល់កន្លែងដែលបានកើតហេតុការណ៍នោះក៏ស្រាប់តែឡានរបស់គាត់ហ្នឹងគឺបានផ្ទុះកង់មួយចំហៀងក៏ស្រាប់តែបានផ្ទុះកង់ភ្លាមគឺធ្វើឲ្យឡានហ្នឹងគឺបានជ្រុលចង្កូតគឺរេពេញផ្លូវតែម្ដងអញ្ចឹងហើយក៏បានធ្លាក់ទៅកាន់ទ្រូងផ្លូវបន្ទាប់ពីបានធ្លាក់ផ្លូវរួចក៏បានធ្វើឲ្យក្លាប់កាប់ផ្ងាក៏បានជ្រុលទៅបុកទៅនឹងសាលព្រះភូមិហើយក៏បានជ្រុលទៅបុកនឹងដើមឈើផងដែរអញ្ចឹងហើយក៏បានធ្វើឲ្យអ្នកម្ដាយក៏ដូចជាសាច់ញាតិរបស់គាត់នឹងគឺត្រូវស្លាប់បាត់បង់ជីវិតនៅទីនោះគឺ5នាក់ប៉ុន្តែគឺមានម្នាក់គឺបានរួចផុតពីជីវិតនោះគឺក្មួយប្រុសរបស់គាត់ដែលមានអាយុ4ឆ្នាំគឺអត់មានកើតអ្វីតែម្ដងសូម្បីតែស្នាក់ស្នាមក្រឡិតដៃជើងបន្តិចបន្តួចក៏អត់មានដែរអញ្ចឹងគឺខុននីងគាត់ក៏បាននិយាយបន្ថែមទៀតថាគឺនៅក្នុងចំណោមសាកសពទាំង5នាក់នោះគឺអ្នកម្ដាយរបស់គាត់ក៏ដូចជាបងថ្លៃក៏ដូចជាបងប្រុសបងកើតជាមួយនឹងក្មួយម្នាក់ទៀតគឺបានយកសាកសពចេញពីឡានគឺបានយ៉ាងស្រួលប៉ុន្តែគឺក្មួយស្រីរបស់គាត់ម្នាក់ទៀត
គឺមានឈ្មោះថា point apart នោះគឺมันអាចយកចេញពីឡានបានទេដោយសារតែជើងរបស់គាត់គឺគៀបនៅនឹងឡានតែម្ដងអីចឹងហើយគឺធ្វើឲ្យខាងក្រុមការងារបាទគឺក្រុមជួយសង្គ្រោះបន្ទាន់នឹងគឺมันអាចជួយយកចេញបានទេប៉ុន្តែអ្វីដែលនឹកស្មានមិនដល់នោះគឺការត្រួតពិនិត្យរបស់លោកគ្រូពេទ្យគឺបានត្រួតពិនិត្យសពហើយអីហើយនោះគឺបានឃើញថាសាកសពគឺបានបាក់ដៃហើយបានបែកក្បាលតែបន្តិចទេអញ្ចឹងហើយគឺគាត់គិតថាក្មួយស្រីរបស់គាត់ដែលមានឈ្មោះថាផយណផាត់ហ្នឹងគឺអត់ទាន់ស្លាប់បាត់បង់ជីវិតទេប្រហែលជាស្លាប់បាត់បង់ជីវិតដោយសារតែភ្លើងឆាបឆេះគាត់ហ្នឹងគឺនៅក្នុងឡានតែម្ដងអញ្ចឹងហើយគឺហាក់បីដូចជាភ្លើងហ្នឹងគឺឆាបឆេះគាត់គឺស្លាប់ទាំងរស់តែម្ដងបាទអញ្ចឹងគឺពិតជាគួរឲ្យអាណិតកម្មគាត់ខ្លាំងមែនទែនហើយបន្ទាប់ពីនោះទៅទៀតគឺខុននីងគាត់ក៏បាននិយាយបន្ថែមទៀតថានៅក្នុងពេលនឹងផងដែរគឺខាងក្រុមការងារមូនិធិខាងក្រុមការងារជួយសង្គ្រោះបន្ទាន់អីហ្នឹងគឺគាត់បានព្យាយាមអស់ពីលទ្ធភាពខ្លាំងមែនទែនប៉ុន្តែទោះជាយ៉ាងណាក៏មិនអាចជួយក្មួយស្រីរបស់គាត់បាននោះទេដោយសារតែផ្លើគឺបានឆាបឆេះគឺរឹតតែខ្លាំងតែម្ដងអញ្ចឹងហើយគឺធ្វើឲ្យឡានហ្នឹងក៏បានផ្ទុះឆាបឆេះគឺខ្លាំងឡើងខ្លាំងឡើងដូច្នេះហើយក៏បានបណ្ដោយគឺតាមពេលវេលាតែម្ដងហើយបន្ទាប់ពីនោះទៅភ្លើងក៏បានរលត់ហើយអីហើយក៏បានយកសាកសពរបស់ពួកគាត់ទាំង5នាក់ក៏បានយកទៅរៀបចំកម្មវិធីនៅក្នុងវត្តតែមួយគឺឃើញថាសាកសពទាំង5នាក់គឺបានដាក់តម្រៀបគ្នាតែម្ដងហើយបន្ទាប់ពីនោះទៅគឺពិធីកររបស់យើងគាត់ក៏បានសួរទៅកាន់ខុននីងបន្ថែមទៀតថាតើបន្ទាប់ពីរឿងរ៉ាវទាំងអស់នោះបានកើតឡើងតើមានអ្នកណាធ្លាប់ឃើញដួងវិញ្ញាណតើមានអ្នកណាជួបរឿងរ៉ាវអ្វីផ្សេងផ្សេងប្លែកប្លែកទៀតទេគឺខុននីងគាត់ក៏បាននិយាយរៀបរាប់ថាគឺបន្ទាប់ពីក្មួយស្រីរបស់គាត់បានស្លាប់បាត់បង់ជីវិតទៅក៏ដូចជាក្រុមគ្រួសាររបស់គាត់ទាំងមូលនឹងគឺមានខាងក្រុមការងារជួយសង្គ្រោះបន្ទាន់គឺគាត់បានធ្វើដំណើរឆ្លងកាត់នៅទីនោះក៏ស្រាប់តែបានឃើញថាដួងវិញ្ញាណរបស់ក្មួយស្រីរបស់គាត់គឺបានឈរយំគឺទៀងសភាពមួយដែលគួរឲ្យខ្លាចខ្លាំងមែនទែនបាទគឺភ្លើងគឺឆាបឆេះគឺខ្លោចខ្ទេចខ្ទីអស់តែម្ដងអញ្ចឹងហើយគឺធ្វើឲ្យក្រុមការងារជួយសង្គ្រោះបន្ទាន់បាទគឺប្រញាប់សុតឡានតែម្ដងគឺមិនហ៊ានឈប់មើលនោះទេហើយបន្ទាប់ពីនោះទៅទៀតគឺនៅក្នុងថ្ងៃបូជាសាកសពនឹងតែម្ដងគឺឃើញថាមានភ្ញៀវមានបងប្អូនសាច់ញាតិគឺមកច្រើនខ្លាំងមែនទែនអញ្ចឹងហើយគឺបងប្រុសរបស់នងផយណផាត់នឹងក៏គាត់បានធ្វើដំណើរបាទគឺបានជូនសាច់ញាតិបងប្អូនគឺទៅសម្រាកនៅផ្ទះខ្លះនៅផ្ទះសំណាក់ខ្លះអីចឹងទៅក៏បានធ្វើដំណើរឆ្លងកាត់នៅទីនោះក៏បានឃើញថាដួងវិញ្ញាណរបស់ប្អូនស្រីផោះខ្លួននឹងគឺបានឈរកាក់ឡានហៅឡានអញ្ចឹងហើយគឺធ្វើឲ្យបងប្រុសរបស់ខ្លួនក៏បានជ្រេចង្កូតក៏បានធ្លាក់ផ្លូវតែម្ដងប៉ុន្តែគឺអត់មានអ្នកណាកើតអ្វីនោះទេហើយបន្ទាប់ពីនោះទៅទៀតគឺអ្នកជិតខាងដែលបានរស់នៅក្បែរនឹងគឺគាត់បានធ្វើដំណើរឆ្លងកាត់ក៏ស្រាប់តែបានឃើញថាលើកនេះមិនមែនតែម្នាក់នោះទេគឺបានឃើញទាំង5នាក់តែម្ដងគឺកំពុងតែឈរយំឈរអោបគ្នាអញ្ចឹងហើយគឺធ្វើឲ្យគាត់មានអារម្មណ៍ថាព្រឺព្រួចយ៉ាងខ្លាំងដោយសារតែពួកគាត់គឺជាអ្នកស្គាល់គ្នាគឺជាអ្នកស្និទ្ធស្នាលដូច្នេះហើយគឺគាត់មិនហ៊ានឈប់មើលនោះទេគឺបានសុតឡានប្រញាប់ទៅផ្ទះតែម្ដងហើយបន្ទាប់ពីនោះទៅទៀតគឺខុននីងគាត់ក៏បាននិយាយបន្ថែមទៀតថាគឺគាត់គិតថាក្មួយស្រីរបស់គាត់នឹងគឺអត់ទាន់ទៅណាទេប្រហែលជាបានវល់វល់នៅទីនោះនឹងឯងមិនដឹងថាគាត់នឹងនៅជំពាក់នៅហួងហែងនៅបារម្ភអ្វីទៀតនោះទេអញ្ចឹងហើយគឺគាត់គិតថាក្មួយស្រីរបស់គាត់នឹងគឺស្លាប់យ៉ាងវេទនាខ្លាំងតែម្ដងហើយបន្ទាប់ពីនោះទៅគឺពិធីកររបស់យើងគាត់ក៏បានសួរទៅកាន់ខុននីងថាតើខុននីងមកនៅក្នុងកម្មវិធីនៅក្នុងថ្ងៃនេះតើមានរឿងរ៉ាវអ្វីខ្លះដែលចង់ឲ្យខាងកម្មវិធីនឹងជួយដោះស្រាយគឺខុននីងគាត់ក៏បាននិយាយថាគឺគាត់ចង់ឲ្យភារាវជួយដោយសារតែគាត់បានធ្វើពិធីអញ្ជើញដួងវិញ្ញាណគឺពីសារទៅហើយប៉ុន្តែគឺនៅតែឃើញដួងវិញ្ញាណនៅទីនោះគឺលើកទី1គឺឲ្យខាងក្រុមការងារមូនិធិគឺគាត់បានធ្វើការអញ្ជើញដួងវិញ្ញាណហើយអីហើយប៉ុន្តែគឺដួងវិញ្ញាណគឺនៅតែឃើញគឺអ្នកដែលបានធ្វើដំណើរគឺនៅតែជួបប្រទះអញ្ចឹងហើយគឺលើកទី2ក៏បាននិមន្តព្រះសង្ឃបាទគឺ5អង្គតែម្ដងក៏បានធ្វើពិធីបាំងស្កូលក៏បានធ្វើពិធីអញ្ជើញដួងវិញ្ញាណហើយអីហើយប៉ុន្តែគឺដួងវិញ្ញាណរបស់ក្មួយស្រីផោះគាត់នឹង
ក៏នៅតែបង្ហាញខ្លួនឲ្យអ្នកដែលបានធ្វើដំណើរឆ្លងកាត់ទីនោះគឺនៅតែឃើញដូច្នេះហើយគឺគាត់អត់ដឹងថាតើក្មួយស្រីរបស់គាត់នឹងតើនៅជួបចិត្តជំពាក់អ្វីទៀតតើគាត់នៅបារម្ភហួងហែងរឿងរ៉ាវអ្វីនោះទេអញ្ចឹងហើយគឺបន្ទាប់ពីនោះទៅគឺពិធីកររបស់យើងគាត់ក៏មិនបងអងយូរនោះទេក៏បានធ្វើការអញ្ជើញភារីយតែម្ដងអញ្ចឹងគឺភារីយគាត់ក៏បានចូលមកកាន់បន្ទប់ងងឹតហើយគឺខាងក្រុមការងារគឺគាត់បានយកតែថ្ងៃខែឆ្នាំកំណើតតែប៉ុណ្ណោះឲ្យមកកាន់ភារីយគឺបន្ទាប់ពីភារីយបានទទួលដឹងហើយអីហើយគឺគាត់បាននិយាយត្រួសត្រាសអំពីរឿងរ៉ាវដែលតាក់ទងទៅនឹងថ្ងៃខែឆ្នាំកំណើតតាក់ទងទៅនឹងផ្លាកលេខឡានអញ្ចឹងគឺនៅក្នុងពេលដែលភារីយកំពុងតែអានសិភៅនោះគឺគាត់បានឃើញរូបភាពមួយគឺហាក់បីដូចជាមានមនុស្សគឺបានធ្វើដំណើរទៅកន្លែងណាមួយគឺបានទៅជុំគ្នាតែម្ដងហើយក៏បានលើសំរែងប្រាប់ថាសូមឲ្យប្រយ័ត្នផងប៉ុន្តែគឺប្រយ័ត្នអត់ទួនទេក៏ស្រាប់តែបានជួបរឿងរ៉ាវគ្រោះថ្នាក់ចរាចរណ៍កើតឡើងតែម្ដងអញ្ចឹងគឺយើងបានឃើញហើយថានេះគឺជាអ្វីដែលភារីយគឺគាត់បានទទួលដឹងបានឃើញគឺបន្ទាប់ពីគាត់បានអានសៀវភៅនៅក្នុងបន្ទប់ងងឹតហើយគាត់ក៏បានដើរចុះមកកាន់កម្មវិធីហើយអីហើយគឺគាត់ក៏បាននិយាយបញ្ជាក់ទៅកាន់ខុននីងថាគឺគាត់បានតែទទួលថ្ងៃខែឆ្នាំកំណើតតែប៉ុណ្្នឹងឯងគឺអត់មានអ្វីលើសពីនោះនោះទេហើយគាត់ក៏បាននិយាយត្រួសត្រាសបន្ថែមរឿងរ៉ាវដែលបានទាក់ទងទៅនឹងថ្ងៃខែឆ្នាំកំណើតហើយគាត់ក៏បាននិយាយបន្ថែមទៀតថាគឺនៅក្នុងអំឡុងពេលដែលគាត់បាននៅក្នុងបន្ទប់នោះគឺគាត់បានឃើញរឿងរ៉ាវអញ្ចេះមួយអញ្ចេះពីរអញ្ចឹងហើយគឺបន្ទាប់ពីនោះទៅគឺខាងពិធីកររបស់យើងគាត់ក៏បាននិយាយរឿងរ៉ាវដែលទាក់ទងទៅនឹងខុននីងថាអូគឺមានរឿងរ៉ាវអញ្ចេះមួយអញ្ចេះពីរគឺបន្ទាប់ពីភារីយគឺគាត់បានទទួលដឹងហើយអីហើយគឺពិធីកររបស់យើងគាត់ក៏បានសួរថាបើសិនជាការបង្ហាញខ្លួនរបស់ក្មួយស្រីរបស់ខុននីងបែបហ្នឹងតើមានបាបកម្មដែរឬអត់គឺភារីយគាត់ក៏បាននិយាយថាគឺអត់មានបាបកម្មអ្វីនោះទេគឺដោយសារតែការកើតឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍មួយនេះគឺដោយសារតែគាត់ដល់ពេលវេលាដែលគាត់ត្រូវស្លាប់ខ្លួនឯងតែបើសិនជាការស្លាប់មិនទាន់ដល់ពេលវេលានោះគឺដូចជាអ្នកដែលបានសម្លាប់ខ្លួនឯងឬក៏មានចេតនាបើកឡានបំពុកសម្លាប់ខ្លួនឯងនោះអញ្ចឹងហើយគឺដួងវិញ្ញាណរបស់ពួកគាត់គឺអត់ទាន់ទៅណាទេគឺត្រូវវល់វល់គឺត្រូវរងទុក្ខវេទនាគឺត្រូវទទួលបាបកម្មនៅអ្វីដែលគាត់បានធ្វើអញ្ចឹងហើយគឺគាត់ត្រូវទទួលរហូតគឺដល់អាយុសង្ខាររបស់គាត់អស់ទើបគាត់អាចទៅចាប់កំណើតប៉ុន្តែគឺករណីមួយនេះគឺដល់អាយុសង្ខាររបស់គាត់គឺដល់ពេលវេលារបស់គាត់គឺត្រូវស្លាប់បាត់បង់ជីវិតទៅហើយអញ្ចឹងហើយបើសិនជាយើងជឿទៅតាមព្រះពុទ្ធសាសនាគឺពួកគាត់ទាំង5នាក់គឺបានសាងកម្មឬក៏បានទៅធ្វើអ្វីជាមួយគ្នាអញ្ចឹងហើយគឺធ្វើឲ្យពួកគាត់ទាំងអស់គ្នានឹងក៏បានមកស្លាប់នៅពេលតែមួយថ្ងៃតែមួយតែម្ដងហើយភារីយក៏បាននិយាយបន្ថែមទៀតថារីឯរឿងរ៉ាវដែលបានទាក់ទងទៅកាន់នឹងដួងវិញ្ញាណដែលមិនព្រមទៅចាប់កំណើតមិនព្រមត្រឡប់ទៅផ្ទះគឺបានវល់វល់តែលតោនៅទីនោះគឺគាត់បាននិយាយថាដោយសារតែដួងវិញ្ញាណគឺនៅបារម្ភហួងហែងទៅកាន់រឿងរ៉ាវអ្វីម្យ៉ាងឬក៏ដោយសារតែរបស់របររបស់គាត់គឺខាងក្រុមគ្រួសារគឺយកទៅអត់អស់នោះទេអញ្ចឹងហើយគឺធ្វើឲ្យដួងវិញ្ញាណគឺត្រូវជួបនៅទីនោះហើយរឿងមួយទៀតគឺគាត់ប្រហែលជារងចាំមនុស្សដែលខ្លួនស្រឡាញ់ឬក៏ក្រុមគ្រួសាររបស់គាត់នឹងគឺទៅធ្វើការអញ្ជើញដួងវិញ្ញាណរបស់គាត់គឺត្រឡប់មកផ្ទះហើយបន្ទាប់ពីនោះទៅគឺភារីយគាត់ក៏បាននិយាយជាមួយនឹងបងប្រុសរបស់នងផយណផាត់ហើយក៏បានសួរថាតើនងផយណផាត់គឺគាត់កំពុងតែរៀនសូត្រពិតមែនដែរឬអត់ហើយគាត់នឹងគឺជិតដល់ថ្ងៃប្រឡងពិតមែនដែរឬអត់អញ្ចឹងហើយគឺបងប្រុសរបស់នងផយណផាត់ក៏បាននិយាយថាគឺពិតមែនហើយគឺគាត់ជិតដល់ថ្ងៃប្រឡងអញ្ចឹងគឺភារីយគាត់ក៏បាននិយាយបន្ថែមទៀតថាអញ្ចឹងគឺដួងវិញ្ញាណគឺគាត់នៅបារម្ភហួងហែងគឺការរៀនសូត្រគឺការប្រឡងរបស់គាត់នឹងឯងរីឯរឿងរ៉ាវដែលតាក់ទងទៅនឹងការស្រឡាញ់តាក់ទងទៅកាន់ក្រុមគ្រួសារអីហ្នឹងគឺគាត់មើលអត់ទាន់ឃើញទេអញ្ចឹងហើយគឺភារីយគាត់ក៏បាននិយាយថាតើចង់ឲ្យគាត់នឹងទៅជួយដែរឬអត់ដោយសារតែដួងវិញ្ញាណនៅក្នុងពេលនេះគឺហាក់បីតែឈរកំពុងរងចាំទៅកាន់បងប្រុសរបស់ខ្លួននឹងគឺទៅយកខ្លួនមកអីចឹងដូច្នេះហើយគឺបងប្រុសរបស់នងផយណផាត់ក៏បាននិយាយថាប្រហែលជាពិតមែនហើយដោយសារតែការគាត់នៅរស់គឺជាធម្មតាគឺមុននឹងគាត់ទៅធ្វើការគឺគាត់តែងតែជូនប្អូនស្រីរបស់ខ្លួនគឺទៅរៀនហើយពេលដែលចេញពីរៀនគឺគាត់បានទៅទទួលមកវិញដូច្នេះហើយគឺភារីយគាត់ក៏បាននិយាយថា
គឺគាត់បានរកចម្លើយគឺគាត់បានដឹងហេតុដឹងផលហើយហេតុអ្វីបានជាដួងវិញ្ញាណគឺគាត់បានវល់វល់នៅទីនោះគឺគាត់តែងតែយំបែបនោះដោយសារតែគាត់គឺជាមនុស្សម្នាក់ដែលរៀនសូត្រពូកែអីចឹងហើយគឺខាងក្រុមគ្រួសារហ្នឹងគឺមានសេចក្តីសង្ឃឹមទៅកាន់គាត់ខ្លាំងមែនទែនដោយសារតែនងផយណផាត់គឺគាត់ខំរៀនសូត្រគឺគាត់ខំប្រឹងប្រែងខ្លាំងមែនទែនដោយសារតែគាត់ចង់ឲ្យក្រុមគ្រួសារក៏ដូចជាបងប្អូនសាច់ញាតិរបស់គាត់ហ្នឹងគឺមានបានគឺរីកចម្រើនធូរធារដូច្នេះហើយគឺគាត់ខំប្រឹងរៀនសូត្រគឺខំធ្វើការរកលុយដើម្បីជួយក្រុមគ្រួសារដូច្នេះគឺបន្ទាប់ពីនោះទៅគឺខុននិងជាមួយនឹងបងប្រុសរបស់នងផយណផាត់ក៏បាននិយាយថាគឺពិតមែនហើយគឺប្អូនស្រីរបស់គាត់ហ្នឹងគឺរៀនឆ្លាតរៀនពូកែខ្លាំងណាស់គឺមានជំនួយពីខាងក្រៅគឺតែងជួយលើកទឹកចិត្តឧបត្ថម្ភទៅកាន់គាត់ខ្លាំងមែនទែនហើយភារកិច្ចក៏បាននិយាយថាគឺដួងវិញ្ញាណគឺនៅជំពាក់នៅជួបចិត្តតែរឿងរ៉ាវទាក់ទងទៅនឹងការសិក្សារបស់គាត់ទេគឺអត់មានរឿងរ៉ាវអ្វីក្រៅពីនឹងទេដែលធ្វើឲ្យគាត់បារម្ភហួងហៃនោះហើយបន្ទាប់ពីនោះទៅគឺភារីវគាត់ក៏បានធ្វើដំណើរទៅកាន់កន្លែងកើតហេតុតែម្ដងគឺបានធ្វើដំណើរទៅកាន់ជាមួយនឹងបងប្រុសរបស់នងផយណផាត់គឺនៅក្នុងអំឡុងពេលដែលគាត់បានធ្វើដំណើរទៅគឺភារីវគាត់ក៏បាននិយាយថានៅក្នុងពេលនេះគឺគាត់បានឃើញឡានមួយគ្រឿងគឺស្រដៀងទៅកាន់នឹងឡានមួយគ្រឿងដែលគាត់កំពុងជិះនឹងដែរប៉ុន្តែគឺគាត់បានឃើញថាឡានមួយគ្រឿងនឹងគឺហាក់បីដូចជាកំពុងតែបើកទៅគឺបានទៅជួបនឹងរឿងរ៉ាវអ្វីមួយយ៉ាងហើយក៏បានជ្រុលចង្កូតគឺទៅបុកកន្លែងដើមឈើមួយគឺគាត់អត់ដឹងថាតើកន្លែងនោះគឺជាកន្លែងណានោះទេហើយឡានរបស់គាត់នឹងគឺបានកើតអីនោះទេនេះគឺជារូបភាពដែលគាត់បានឃើញតែប៉ុណ្្នឹងឯងអញ្ចឹងហើយគឺបន្ទាប់ពីគាត់បាននិយាយហើយអីហើយក៏បានធ្វើដំណើរទៅកាន់ទីតាំងដែលបានកើតហេតុតែម្ដងគឺភារីវគាត់ក៏បានធ្វើដំណើរចុះទៅក៏បាននិយាយត្រួសបន្ថែមទៀតថាគឺគាត់បានដឹងហើយថាហេតុអ្វីបានជាដួងវិញ្ញាណគឺអត់ទៅណាដោយសារតែរបស់របរខ្លះគឺខាងក្រុមគ្រួសាររបស់គាត់នឹងគឺប្រមូលយកទៅអត់អស់ទេហើយម្យ៉ាងវិញទៀតគឺអីវ៉ៃអវ៉ាន់ក៏ដូចជារបស់របរដែលបានសេះសល់នៅទីនោះគឺខាងក្រុមគ្រួសារផោះគាត់នឹងគឺបានប្រមូលទុកម្ដុំគឺអត់បានធ្វើការបោជាអីនោះទេដូច្នេះហើយគឺធ្វើឲ្យដួងវិញ្ញាណបានជួបជំពាក់នៅទីនោះក៏បានធ្វើឲ្យអ្នកដែលបានធ្វើដំណើរឆ្លងកាត់គឺគាត់តែងតែឃើញដួងវិញ្ញាណហើយបន្ទាប់ពីនោះទៅទៀតគឺភារីវគាត់ក៏បានសួរទៅកាន់បងប្រុសរបស់នងផយណផាត់ថាតើប្អូនធ្លាប់ឃើញមនុស្សដែលបានតាំងសមាធិឬក៏បានធ្វើអ្វីមួយយ៉ាងគឺគាត់តែងតែអង្គុយអោបដៃហើយទឹកមុខរបស់គាត់នឹងគឺតែងញញឹមលួងលោមបើសិនជាគាត់ចង់បានអ្វីគឺគាត់ចង់ទៅណាគឺគាត់តែងតែញញឹមហើយអោបដៃនៅក្នុងពេលនោះគឺបងប្រុសរបស់នងផយណផាត់ក៏បាននិយាយថាគឺគាត់បានឃើញគឺជាប្អូនស្រីរបស់គាត់នឹងតែម្ដងបើសិនជាគាត់ចង់ទៅណាឬក៏គាត់ចង់បានអ្វីគឺគាត់តែងតែអង្គុយអោបដៃបើមិនអោបក៏បោបឬក៏អាយផេតរបស់គាត់នឹងគឺគាត់តែងតែញញឹមមកកាន់គាត់នឹងឯងដូច្នេះគឺភារីវគាត់ក៏បាននិយាយថានៅក្នុងពេលនេះគឺដួងវិញ្ញាណគឺកំពុងតែអង្គុយមើលនឹងហើយហើយបន្ទាប់ពីនោះទៅគឺយើងបានឃើញថាអ្នកម្ដាយរបស់នងផយណផាត់គឺគាត់បានធ្វើដំណើរមកដល់ដើម្បីធ្វើការអញ្ជើញដួងវិញ្ញាណកូនស្រីរបស់ខ្លួននឹងឲ្យទៅចាប់កំណើតឲ្យត្រឡប់មកផ្ទះអញ្ចឹងគឺភារីវគាត់ក៏បាននិយាយទៅកាន់បងប្រុសរបស់នងផយណផាត់ថាតើប្អូនអាចធ្វើតួនាទីជំនួសប្អូនស្រីបានដែរឬអត់ដោយសារតែក្នុងពេលនេះគឺប្អូនស្រីគឺមិនអាចធ្វើតួនាទីបន្តទៀតបានទេដោយសារតែគាត់នឹងគឺអស់ពេលអស់តួនាទីអស់ភារកិច្ចគាត់ហើយអញ្ចឹងគឺដួងវិញ្ញាណគឺគាត់ចូលចិត្តអោបទៅកាន់អ្នកម្ដាយដូច្នេះហើយគឺគាត់បានប្រាប់ថាឲ្យបងប្រុសនឹងគឺទៅអោបអ្នកម្ដាយជំនួសគាត់ផងហើយបន្ទាប់ពីនោះគឺភារីវគាត់ក៏បានឲ្យបងប្រុសរបស់នងផយណផាត់នឹងគឺទៅអោបអ្នកម្ដាយរបស់ខ្លួនហើយឲ្យធ្វើការនឹករលឹកទៅកាន់ដួងវិញ្ញាណដូច្នេះគឺបន្ទាប់ពីគាត់បានធ្វើការអោបក្រសោបគ្នាហើយអីហើយគឺភារីវគាត់ក៏បាននិយាយទៅកាន់ដួងវិញ្ញាណថាអញ្ចឹងគឺដួងវិញ្ញាណគឺត្រូវទម្លាក់រឿងរ៉ាវដែលទាក់ទងទៅនឹងការបារម្ភហួងហែងទាក់ទងទៅនឹងការរៀនសូត្រអីហ្នឹងគឺទម្លាក់គឺបោះបង់ចោលទៅត្រឹមនឹងទៅដោយសារតែពេលនេះគឺខ្លួនបានស្លាប់បាត់បង់
ីវិតទៅហើយអញ្ចឹងគឺសូមឲ្យដួងវិញ្ញាណរបស់ប្អូនទៅកាន់សុគតិភពទៅចាប់កំណើតចុះគឺកុំបារម្ភហួងហែងអ្វីអញ្ចឹងគឺយើងបានឃើញហើយថាសម្រាប់វីដេអូមួយនេះផងដែរគឺបានបញ្ចប់តែត្រឹមនឹងឯងហើយខាងកម្មវិធីគឺគាត់បានជួយទៅកាន់ក្រុមគ្រួសាររបស់ដួងវិញ្ញាណគឺបានតែប៉ុណ្្នឹងហើយខ្ញុំបាទក៏អត់មានអ្វីត្រូវនិយាយបន្ថែមទៀតនោះទេគឺឃើញថាសាច់រឿងមួយនេះគឺពិតជាគួរឲ្យអាណិតខ្លាំងមែនទែនបាទគឺបានធ្វើដំណើរទៅជាមួយគ្នាគឺម៉ាឡានគឺបានស្លាប់5នាក់តែម្ដងហើយក៏បានធ្វើបន់ធ្វើអីហ្នឹងគឺពិតជាគួរឲ្យស្លុតចិត្តខ្លាំងមែនទែនដូច្នេះបើសិនជាការនិយាយរបស់ខ្ញុំមានការខ្វះខាតខុសឆ្គងត្រង់ចំណុចណាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសឲ្យរូបខ្ញុំបាទផងហើយក៏ជាចុងក្រោយនឹងផងដែរខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានហើយអញ្ចឹងខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាយបាយ